នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីគេហៅថាចិញ្ចៀននៃភពបរិសុទ្ធឬជាសាអង់គ្លេសគេហៅថា Ring of Solomon ណាបាទអញ្ចឹងតើ Ring of Solomon ឬចិញ្ចៀនភពបរិសុទ្ធនឹងមានអត្ថន័យយ៉ាងម៉េចបងប្អូនអាចតាមដាននៅក្នុងវីដេអូនេះបានទាំងអស់គ្នាណាបាទ metaphysics បាទសូមគោរពជម្រាបសួរបងប្អូនប្រិយស្រីលោកយាយលោកតាអ៊ំពូមីងដែលរស់នៅឯក្រៅប្រទេសនិងរស់នៅក្នុងប្រទេសជាទីគោរពនិងជាទីរាប់អានជួបជាមួយខ្ញុំបាទមាសមេតាហ្វីហ្សិកគឺជាអ្នកស្រាវជ្រាវផ្នែកតារាសាស្ត្រអឺថ្ងៃនេះគឺខ្ញុំសូមលើកយក ចិញ្ចៀននៃអមរៀងដៃមួយទៀតគឺភពប្រហ័សឬយើងហៅថា Jupiter ជាភាសាអង់គ្លេសណាបាទហើយអឺថ្ងៃមុនគឺខ្ញុំបានលើកម្ដងហើយគឺចិញ្ចៀននៃភពសៅណាបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនិយាយអំពីចិញ្ចៀននៃភពប្រហ័ស អញ្ចឹងចិញ្ចៀននៃភពប្រហោះគឺខ្ញុំក៏បានលើកឡើងតិចតិចហើយដែរណាបាទតិចតិចហើយដែរគឺខ្ញុំនិយាយអំពីគេហៅថា Mystic Cross គឺខ្សែសញ្ញា X នៅចន្លោះអាដៃកណ្ដាលនិងដៃនាងដៃអញ្ចឹងបងប្អូនអាចមើលវីដេអូនឹងវិញបានប្រសិនបងប្អូនចង់ដឹង ហើយថាជាទូទៅនៅពេលដែលមានសញ្ញា X គឺតែងតែមានសញ្ញា Ring of Solomon គឺតែងតែមានមកជាមួយនៅពេលដែលមានសញ្ញា X ល្អអញ្ចឹងណាបាទតែបើ X2 ទៅអាហ្នឹងផ្សេងអូខេអញ្ចឹងអឺ Ring of Solomon គឺជាចិញ្ចៀននៃភពប្រហោះណាបាទអញ្ចឹងជាទូទៅយើងកលេសទៅថាតើភពប្រហោះតំណាងអីអីភពប្រហោះគឺតំណាងឲ្យភាពជាអ្នកដឹកនាំភាពជាអ្នកឆ្លាញ់នៅគេហៅថាភាពយុត្តិធម៌ ភីបអជាអ្នកឆ្លាញ់នៅភីបខ្ពងខ្ពស់អញ្ចឹងណាណាបាទអញ្ចឹងអម Ring of Solomon នេះគឺខ្សែចញ្ចៀនហ្នឹងនៅពេលដែលមានចញ្ចៀនហ្នឹងកវាត់មកចំលើតួលភពប្រហោះអញ្ចឹងមានន័យថាបុគ្គលហ្នឹងគឺមានការប្រែប្រួលខុស២អវ័យដែលមាននឹងបន្តិចមានន័យថាវាធ្វើឲ្យបុគ្គលហ្នឹងមិនខ្មិចបុគ្គលហ្នឹងគឺគាត់ប្រកែកទៅខាងគេហៅថារឿងអរូបិយរឿង គេហៅថាអឺរឿងគេថាពីលក្ខណៈធម្មជាតិវិញណាគេថាមេតាហ្វីហ្សិកអីហិងចឹងណាបាទមានន័យថាតែកតងតឹងការសិក្សាអំពីហេតផុលអំពីទស្សនវិជ្ជាអីវិញអញ្ចឹងណាបាទអញ្ចឹងវាធ្វើឲ្យបកគលហ្នឹងមានអាមួយផ្នែកទៀតមិនមែនវាធ្វើឲ្យបាត់បង់នៅអាភពប្រវ័ញ្ហ្នឹងទេប៉ុន្តែវាជួយឲ្យភពប្រវ័ញ្ហ្នឹង អត់តូតុនតើរកផ្នែកគេហៅ spirit dual ហ្នឹងខ្លាំងហើយតកតងនៅ psychology ហ្នឹងខ្លាំងអញ្ចឹងណាបាទជាទូទៅអឺបើសិនបើថ្នាក់ដឹកនំមានខ្សែអញ្ចឹងណាថ្នាក់ដឹកនំហ្នឹងមិនថាថ្នាក់ដឹកនំណាថ្នាក់ដឹកនំត្រឹមក្រុមហ៊ុនក៏ដោយត្រឹមអីក៏ដោយនៅពេលដែលគាត់មានខ្សែអញ្ចឹងជាទូទៅគឺគាត់តែងតែមានជំនឿទៅលើ អឺរឿងអរូបិយមួយចំនួនហើយគាត់តែងតែជឿទៅលើសាសនាអីចឹងណាបាទគាត់តែងតែយកខ្លួនទៅភ្ជាប់ជាមួយសាសនានឹងរឿងផ្សេងផ្សេងទៀតដែលជាអរូបិយហើយខ្សែហ្នឹងបើយើងហៅយ៉ាងទៀតគេហៅថា The Line of Wisdom um, មានន័យថាខ្សែនៃស្អីគេទៅអាហ្នឹងនៃអត្តមកតិឬក៏ខ្សែនៃសតិបញ្ញាចឹងហីចឹងណា គេរបាក់បកថាម៉េចឲ្យចាំអា wisdom ហ្នឹង wisdom ហ្នឹងដូចដាក់ប្រាជ្ញចឹងណានិយាយតើអញ្ចឹងអឺមានន័យថាបកុលហ្នឹងគឺគាត់នឹងអាចយល់ពីធម្មជាតិនឹងច្រើនបកុលហ្នឹងក៏ថាស្វែងយល់អំពីសាសនាទិសដីសាសនាអីគាត់យល់បានស៊ីជ្រៅហើយបើរៀនអឺតេកតងតារាសាស្ត្រអីគឺគាត់យល់បានស៊ីជ្រៅហ្នឹងអញ្ចឹងណាបាទ ចឹងគេថាជាទូទៅនៅពេលដែលមានខ្សែហ្នឹងណានៅពេលដែលមានខ្សែហ្នឹងជាទូទៅគេតែងតែឃើញនៅលើបុគ្គលមួយចំនួនអ្នកទាំងអស់ហ្នឹងគឺដូចជាផាមិសដូចជាអ្នកដែលថាអ្នកដែលអានបាត់ដៃឲ្យគេហ្នឹងអ្នករៀនបាត់ដៃបាត់អីហ្នឹងគឺមានខ្សែហ្នឹងជាទូទៅហើយខ្សែហ្នឹងអាចដុសជួនកាលអត់ទាន់មានតែប៉ន្តែអាចដុសមកអ្នកខ្លះកើតមកមានពីកំណើតមកតែម្ដងអញ្ចឹងណាបាទអញ្ចឹងខ្សែ ខ្សែដែលដុសចេញពីកំណត់មកតែម្ដងគឺខ្សែខួរក្បាលខ្សែអស្តិតិខ្សែខួរក្បាលខ្សែជីវិតនិងខ្សែមโนសញ្ចេតនាឬហៅថាខ្សែអារម្មណ៍ហ្នឹងបណ្ដ័យក៏មានខ្សែមួយចំនួនកើតមកមានតែម្ដងអញ្ចឹងណាបាទវាអាស្រ័យលើបុគ្គលហ្នឹងយើងក៏មិនដឹងថាមកពីអីដែរអញ្ចឹង ជាទូទៅគេເຄີຍមាននៅលើដៃរបស់អ្នកចិត្តវិទ្យាឬក៏ដៃរបស់អ្នកអានបាដៃហ្នឹងអ្នករៀនអានបាដៃឬក៏អ្នកធ្វើការតស៊ូមតិអីដើម្បីភាពយុទ្ធធម៌ក្នុងសង្គមអីអញ្ចឹងណាបាទហើយរបស់ມັນអញ្ចឹងទេគឺឃើញទៅលើអ្នកទស្សនវិជ្ជាផ្នែកវិជ្ជាគេហៅថាយល់ដឹងពីធម្មជាតិដែលគេហៅថាមេតាហ្វីហ្សិកដូចខ្ញុំហ្នឹងដែលខ្ញុំនិយាយថាខ្ញុំនិយាយរឿងថាខ្ញុំមេតាហ្វីហ្សិកមេតាហ្វីហ្សិកហ្នឹងគឺខ្ញុំចង់ឲ្យបងប្អូនយល់ពាក្យថាមេតាហ្វីហ្សិកហ្នឹង តែស្រុកខ្មែរវាអាចដែរមានទេណាបាទហើយខ្ញុំនិយាយមួយឆ្នាំហើយមេតាហ្វីហ្សិកមេតាហ្វីហ្សិកហ្នឹងហើយបងប្អូនខ្លះក៏យល់បងប្អូនខ្លះក៏មិនយល់ទៅបន្តែខ្ញុំនឹងនិយាយឲ្យតរទៅបងប្អូនយល់មេតាហ្វីហ្សិកគឺសិក្សាអំពីអធម្មជាតិច្បាប់នៃធម្មជាតិលំហធម្មជាតិហ្នឹងឲ្យស៊ីជ្រៅបន្តែខ្ញុំអត់មានឯកសារហ្នឹងខ្ញុំអត់មានឯកសារ Ring of Solomon ទេបន្តែខ្ញុំមានកលលែងផ្សេងអញ្ចឹងណាបាទមានកលលែងផ្សេងអញ្ចឹងកាលណាបុគ្គលនេះមានឯកសារអញ្ចឹងជាទូទៅគឺគេເຄີຍមានទៅលើបាត់ដៃរបស់ ហោរាសាស្ត្រហ្នឹងគេមានន័យថាអ្នកហោរាសាស្ត្រក្តីអ្នកតារាសាស្ត្រក្តីគ្រូចិនឆែហ្នឹងក៏មានអាហ្នឹងដែរអញ្ចឹងណាបាទអញ្ចឹងដូចខ្ញុំជម្រាបជូននៅវីដេអូមុនអញ្ចឹងអឺមមែនមិនមានន័យថាអឺយើងចាំតែមានខ្សែគេហៅ intuition line ហីមានខ្សែនេះហីមានខ្សែកន្លែងនេះខ្សែញៀនទី6ខ្សែញៀនទី9នៅនៅលើបាតដៃហ្នឹងគឺមានច្រើនអញ្ចឹងណាបាទអ្នកខ្លះក៏ប្រើកូនដៃនេះទៅអ្នកខ្លះក៏ប្រើដៃកណ្តាលនេះទៅអ្នកខ្លះក៏ប្រើ អើចឹងអอลដៃអញ្ចឹង ring of solomon គឺជាសញ្ញាល្អបើនិយាយទៅគឺសញ្ញាល្អនិយាយអំពីខ្សែអ្នកប្រាជ្ញដែលយល់ដឹងពីគីជំនឿទៅលើច្បាប់ធម្មជាតិដែលបុគ្គលហ្នឹងអាចរៀនតារាសាស្ត្របានអាចរៀនទ្រឹស្ដីអត់កំបាំងផ្សេងៗបានអាចរៀននៅមុនវិជាការផ្សេងៗអីក៏បានដែរបុគ្គលហ្នឹងគឺថា គាត់មានការយល់ដឹងច្រើនហើយគាត់មានធម៌ពលពីកំណើតមកគាត់រៀនអីទៅគឺគាត់បានចេះដឹងជ្រៅជ្រះច្រើនតែម្ដងណាបាទហើយបើសន្ទេគាត់អត់បានរៀនម្ដងគាត់តែងតែស្វែងរកនៅអារឿងទាំងអស់នឹងដែរអញ្ចឹងណាបាទហើយបើគាត់មានសភៅអីផ្សេងផ្សេងសភៅអត់ត égaux រឿងអត់កំបាំងអីអញ្ចឹងគឺគាត់ទិញយកមកអានហើយជាទូទៅណាណាបាទអញ្ចឹងអារឿងអបសាឡមូននឹងគឺបើនិយាយសាមញ្ញមកគឺបញ្ជាក់អំពីសតិបញ្ញានិងធម៌ពលពិសេសដែលមាននៅក្នុងខ្លួនធ្វើឲ្យបកលនឹងចេះតែ ចង់ស្វែងរកអត់ឈប់ឈរទេណាបាទចង់ស្វែងរកអត់ឈប់ឈរចង់រៀនចង់អីចឹងហើយមានដងពីកំណត់មកតែម្ដងចឹងណាបើនិយាយទៅដូចមានញានទី6ចឹងប៉ុន្តែគាត់អត់មានចូលរੂបចូលអីហើយចូលទូទៅគឺគាត់មានធម្មបុលមួយដែលជំរុញឲ្យគាត់នឹងចង់រៀនហើយរៀនទៅឆាប់ចេះចឹងបាទរៀនឆាប់ចេះវិជាផ្សេងៗតកតុងមេតាហ្វីហ្សិកនឹងគឺគាត់រៀនឆាប់ចេះហើយមេតាហ្វីហ្សិកនឹងមានស្អីខ្លះមានតារាសាសមានហោរាសាសមានហៅថាហោរាសាសវាកើតចេញពីតារាសាសឯងតារាស អញ្ចឹងណាអញ្ចឹងចង់និយាយថាតែកតុងតារាសាស្ត្រវាមានច្រើនមែនតើតារាសាស្ត្រនោះវាមានណាំមរ៉ូឡូជីតទៅនៅរៀនលេខលេខអីលេខណាល្អលេខណាមិនល្អអាហ្នឹងក៏ស្ថិតនៅក្នុងមែកឈៀងនៃតារាសាស្ត្រដែរវាសាសំស្ក្រឹតហៅថាអឺសង្ខ្យាជោទិសអញ្ចឹងណាឬក៏ហៅសង្ខ្យាជោទិសាសជោទិសាស្ត្រហៅថាក្បួននៃការសិក្សាអំពីលេខអញ្ចឹងណាបាទឬក៏និមិត្ត ត Ạ ជោទិសឬត এটাও នឹងការមើលនិមិត្តការអាននិមិត្តផ្សេងៗអញ្ចឹងណាបាទហើយបើអមចឹងទេនេះគឺតារាសាសដែលខ្ញុំលើកឡើងរាល់ថ្ងៃហ្នឹងបាទដៃហ្នឹងគេហៅ Astrophamis អាហ្នឹងក៏ជាតារាសាសដែរហើយបើអមចឹងទេគឺតារាសាសនៅលើមេឃគេកំណត់ទៅលើអាថ្ងៃខែឆ្នាំកំណត់របស់បុគ្គលមួយមួយណាបាទអាហ្នឹងគឺគេហៅដូចជាពាក្យហ្នឹងខ្ញុំភ្លេចបាត់ហើយពាក្យវាហ្នឹងគឺតារាសាសសម្រាប់មើលជោគយតាឫស័យប៉ុន្តែពាក្យ ពេញរបស់វាពាកដើមរបស់វាខ្ញុំផ្លេចបាត់ហើយអញ្ចឹងខ្ញុំចង់បញ្ជាក់ឡើងវិញថាអ្នកដែលមានខ្សែនឹងអ្នកដែលមានខ្សែនឹងគឺបុគ្គលនោះមានទេពកោសលពីរកំណើតផ្នែកវិជាមេតាហ្វីហ្សិកផ្នែកវិជាអរូបិយវិជាអត់កំបាំងផ្សេងផ្សេងគឺបុគ្គលនោះមានទេពកោសលពីរកំណើតតែម្ដងហើយបើសិនបុគ្គលអត់ជឿអញ្ចឹងអីអត់ចង់និយាយថាគាត់អត់បានរៀននៅមុខវិជាអីអញ្ចឹងទាំងអស់ក៏ដោយក៏គាត់មានนิสัยមានការចូលចិត្តមានការស្វែងរកមានការអានមានការស្ដាប់មានការមើលគឺថា ក៏តែងតែមានសណ្ដានចិត្តនឹងជួបជាមួយអវិជាទាំងនោះមិនប៉ះគាត់មិនចេះក៏ដោយតែបើគាត់រៀនវិញគឺចេះលឿនណាស់អញ្ចឹងណាបាទហើយមានប្រសិទ្ធភាពខ្ពស់ទៀតណាបាទអញ្ចឹងអឺនៅក្នុងវីដេអូនេះគឺខ្ញុំចង់ពន្យល់តែប៉ុណ្្នឹងទេហើយនៅក្នុងវីដេអូក្រោយខ្ញុំនឹងបន្ទិយល់អឺខ្សែហ្នឹងវាខុសគ្នាវិញម៉េចព្រោះអីខ្សែហ្នឹងវាមាន2ប្រភេទអញ្ចឹងណាវាមាន2ប្រភេទគឺខ្សែដែលមានខ្សែជារង្វង់អញ្ចឹងមួយ ហើយមួយទៀតវាអត់រវងចឹងទេគឺវាមកអញ្ចឹងមកវាចុះមកអញ្ចឹងណាបាទវាចុះខ្សែត្រង់ណាបាទខ្សែត្រង់ហើយមានពេលខ្លះទៀតនោះគឺខ្សែវាមានកោងអញ្ចឹងហើយហើយវាមានខ្សែបេះដូងមកជាប់អញ្ចឹងហើយមកអញ្ចេះវិញអញ្ចឹងណាបាទមានខ្សែបេះដូងជាប់មកកោងចុះមកអញ្ចឹងណាបាទចុះចុះមកអញ្ចឹងទៀតណាបាទអញ្ចឹងអឺខ្ញុំមិនបក straight ទេកុំឲ្យវែងអញ្ចឹងបងប្អូនអាចចាំមើលនៅវីដេអូក្រោយខ្ញុំនឹងបនយល់ខ្សែទាំងពីរហ្នឹងតើវាមានភាពខុសគ្នាដោយមួយដេចណាបាទ អញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាហើយបងប្អូនដែលមិនទាន់ Subscribe អាច Subscribe ដើម្បីតាមដាននៅវីដេអូថ្មីថ្មីដែលមានការស្ rawValue ដែលមានការស្ rawValue នឹងគ្មានដានកំណត់ហើយបងប្អូនអាចមើលវីដេអូខ្ញុំជាច្រើនផ្សេងទៀតដែលមាន140វីដេអូហើយអញ្ចឹងណាបាទហើយអាណាមួយក៏ការ Subscribe នោះគឺជាការលើកទឹកចិត្តដល់ខ្ញុំសម្រាប់ការស្ rawValue បន្ថែមដែរណាបាទអញ្ចឹងបងប្អូនដែលមិនទាន់ Subscribe សូមជួយ Subscribe ហើយមើលវីដេអូ ថ្មីថ្មីជាបន្តបន្តទៀតណាបាទអញ្ចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងបកស្រាយអំពីខ្សែហៅ Ring of Solomon ហ្នឹងគឺនៅវីដេអូបន្ទាប់ដោយលម្អិតតែម្ដងណាបាទអរគុណ